nâng đòi xa phê vi lê mình ông nói phó nhưng còn đặt mà khi em thua thì đây rạch ca thì phần nên thầy xong còn thua và khát rạch ca cá xong nên mình bật tỏ cảm ơn thầy xong ông quân từ xa xong thầy bàn từ rộng thì bỏ bà hẹn thì cả rốt nơi cái thế nào đầu tiên phải được tôi vua xong thầy sẽ hỏi những khách cả tệ đồng đất thế nào bình dụ trong quạt xong thầy xong thầy ហេតុអីបានយើងត្រូវទៅកាន់ប្រទេសឥណ្ឌាហេតុអីបាន dương nom khnề từ rốt bị sốt bị thi sốt bệnh trai bị đọt nở bệnh hiện tiền bệnh thi ra nở thi ra krup ong nhôm nhiệt bột bò đi sạp từng lại bột theo cái gì cứ chuyện đan đây vị sạch muối đan đây bò đi sạch muối đan chùm rốt tự đòi sạch nè của bầy ní tùm liêm tùm lốp prom tiang phom mà chiết qua bài tóng nâng chi vị chiết đo sâm bồ bài. Prasamasamput prong ban tram đăng nâu krao mà lông vô thị prak nia kỳ dìa xây xạc prak tế uruvelia sinh nà cúm nâu trong quật kỳ dìa nốt. Prong ban bình triếp nâu prak hô rô bọ prong tâu can nẹ đai tiềm ốc nếu không sử dụng nó, miền đọc và mùi rốt đọc buôn rốt đại bàn từ tùa ca riêng từ đó rồi bỏ bệnh sử dụng sản phẩm vì lên tại cam phụ chỉ rốt nâng dô nâng cả bộ rấy đại bàn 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 riêng đọc có con tay bẩn tốp ổng bì ca bát bóng nâu bệnh phụt tử sạc sạc tiền sông chùm nuôn bàm bì rồi chức nằm nâu phụt kì dìa mình đại lưu xâm lên phô xông bay tay mùi mắt. Mình đại lưu bịa tha Buddha mùi mắt. Mình đại lưu xâm lên nây prasong xông bay tay mùi mắt ở rời dạ cao bàm phì rồi chân nằm. Đôi chân này, bởi chia chết ảnh đia chẳng môn. Mình bàn sqoal bởi phút tử sạc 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 tới sọc. Vân tay, đòi ca hô chôl mô nây ả nà nì cùm ong khlê. Prom tang nẹp prai cọc Sri Lanka, miên chi át, anna kia rika thom ở ba, chia khẳng đám. Ban, non kia, phúc tia, có cô có cái, đâm bay bình chiếc, át tạc sinh nhan, bà Phật Sạc Sạ, nơ lơ đàn đầy bột tục phùm làng vinh. Nẹp prai chân chiên ong kê, ban khơi bà Phô Địp Prật, ban khơi tắc tang, xâm náu đại ban bẩn xo tốc, ông Pi Bồ Ran, đại chia ti than rồi bỏ bỏ Phật Sạc Sạ hai cổ miên chùm ngọt cát là mùi thả ta bỏ Phật Sạc Sạ nó cát bị tì nà bật bỏ cót cọt Sri Lanka Phú Mía Thái Campuchia rư có bỏ Phật Sạc Sạ miên đam cùng nà tì bỏ tì hình địa nếu không nông cao nó ai đại phơ ai nè prai tì mùi chùm nón tờ mùi chùm nón bàn nôm khá nì có cô có cái nâng bằng chân nơi ở quay để luôn anh bàn rộp hơn đó thì phục lộp ở xóa thẳng bà Phật ở Sạc Sạ bà Sạc Sạ bà Sạc Sạ bàn ốp bà Đặc Lai nâu ịnh địa bật bà Cọt Mẹn tăng ông Pi à nà nì côm rộ hốt một đò sắp tù vật đi mà phầy mùi bật mẹn tại bộ ra nà vật hộ bùi chùm luôn trò bàn quốc của cài rộp hơn đòi Phật ở Sạc Sạ nấc prom tăng krom bộ ra nà tù nây bật tì ịnh địa của bật mẹn còn tay xâm lên bởi thua nâu tay mần miền. Tớ tay nâu chân nam bì quân bởi mùi. Bởi xong đó là bây nâu khăn ông Sạc Sạ vệ trị đại diện mùi ống. Bạn bạc tờ con sợi rồi bỏ quát. Tha ai nôm xâm lên bởi thua bởi trai bị đọc một càng đàn đầy bất tử phùm bình. Nâu khăn ông ca nó quát chia xa xa nâu vệ trị đại diện. Bây đà rồi bỏ quát bạn bạc tha ai nôm bởi trai bị đọc đàm. Hãy đảm bây ban và trai bị đọc đàm. Chịu phút để ca sót miên tay tư tiện tôn và sống thê được viết tay phần nó. Tớp ai miên và trai bị đọc bò để sót một càng phút kỳ dìa bình.
កូនស្រីរបស់គាត់ដែលត្រូវជាប្រធានអង្គការ International Tripitaka Chanting Council សប្ដងថ្ងៃនេះគាត់មិនស្គាល់អ្វីទៅជាថេរវាទនោះទេព្រោះគាត់ជាសាសនិកនៃវគ្គជរិយាទៅគាត់ដើរប្រមូលប្រសង់ដែលជាថេរវាទទៅតាមវត្តហើយវត្តខ្មែរវត្តស្រីលង្កាវត្តភូមាធ្វើពិធីសូត្រត្រៃបិដកដំបូងឆ្នាំ 2006 មានប្រសង់និងពុទ្ធបរិស័ទចូលរួមត្រឹមតែ2500នាក់តែប៉ុណ្ណោះប៉ុន្តែបន្ទាប់បំពីឆ្នាំទី1ទៅបេសកកម្មនៃការប្រកាសនៅការសូត្រត្រៃបិដកបានផ្សព្វផ្សាយរហូតដល់ប្រជាជាតិអាស៊ីអាគ្នេយ៍និងអាស៊ីអាទិតិសិនមានប្រទេសស្រីលង្កានិងប្រទេសឥណ្ឌាជាដើមឲ្យទទួលស្គាល់ការសូត្រត្រៃបិដក ហើយការសូត្រប្រត្រៃបិដកបានជោគជ័យមែនទែនចាប់ពីឆ្នាំ2007រហូត IBAA International Buddhist Association of America បានន័យថាអង្គការពុទ្ធសាសនាអន្តរជាតិនៅសហរដ្ឋអាមេរិកដើម្បីអ្វីចាប់ពីបុរាណកាលរហូតដល់ឆ្នាំ 2018 ពុទ្ធសាសនាបានចូលទៅវាយហៅរបស់សេតវិមានរបស់លោកប្រធានាធិបតីនៃសហរដ្ឋអាមេរិកក្នុងថ្ងៃវិសាខបូជាក្នុងនាមជាសាសនាហិណ្ឌូតែប៉ុណ្ណោះមិនមានឈ្មោះជាព្រះពុទ្ធសាសនាចូលទៅទេហេតុអី ពីព្រោះយើងមិនមានអង្គការព្រះពុទ្ធសាសនាអន្តរជាតិប្រចាំសហរដ្ឋអាមេរិកក៏ប៉ុន្តែចាប់ពីឆ្នាំ 2018 មកអនុប្រធានាធិបតីជូ បៃដិន មកអនុប្រធានាធិបតីកាមាឡាហារីលោកប្រធាននៃអង្គការ IBAA របស់ពុទ្ធសាសនាអន្តរជាតិបានមានទំនាក់ទំនងយ៉ាងជិតស្និទ្ធហើយយើងអាចចូលទៅកាន់សេតវិមានរបស់លោកប្រធានាធិបតីស្របច្បាប់ជាព្រះពុទ្ធសាសនា ហើយក្នុងមួយឆ្នាំយើងមានតំណាងសាសនាទាំង3ថេរវាទមហាយាននិងវជ្រយានព្រះពុទ្ធសាសនាទាំង3និកាយនេះចូលតំណាង3អង្គ3អង្គជារៀងរាល់ឆ្នាំជួបជាមួយប្រធានាធិបតីនៃសហរដ្ឋអាមេរិកក្នុងនាមជាពុទ្ធសាសនិកនិងមហាវិសាខបូជានេះគឺជាការប្រឹងប្រែងរបស់ IBAA រហូតដល់ពុទ្ធិកសមាគមយើងមានរូបរាងឡើងហើយបានចូលជាសមាជិកពេញច្បាប់នៃ IBAA និងជាសមាជិកពេញច្បាប់នៅថ្ងៃ 25 ខាងមុខនេះរបស់ ITCC International Tripitaka Chanting Council នឹងគឺយើងចូលពេញច្បាប់ហើយយើងទទួលការរៀបចំសូត្រប្រត្រៃបិដកការសូត្រប្រត្រៃបិដកអស់រយៈកាល 17 ឆ្នាំកន្លងមកហើយហើយឆ្នាំ 2021-22 នេះគឺរៀបចំជាម្ចាស់ផ្ទះដោយប្រទេសវៀតណាម ហើយឆ្នាំបន្ទាប់ 2023 និង 24 ខាងមុខនេះពុទ្ធិកសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកទទួលជា Chief Organizer ជាអ្នករៀបចំប៉ុន្តែសហការជាមួយនឹងប្រសង់ទូទាំងពិភពលោកជាពិសេសគឺគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាដើម្បីរៀបចំការសូត្រប្រត្រៃបិដកជាលក្ខណៈអន្តរជាតិមាន 19 ប្រទេសចូលរួមនៅឆ្នាំបន្ទាប់នេះ នេះហើយគឺជាបបផែតដែលថ្ងៃស្អែកនេះគណៈប្រតិភូរបស់យើងទាំង 3 ព្រះអង្គនៅក្នុងនោះមានព្រះមនីបតោសុខធីវីលោកប្រធានធម្មកជីវិតគណៈនៅខាងក្រោយណាហើយកាមេរ៉ាកវីកែវសុវណ្ណហើយនឹងខ្ញុំគណៈអាត្មាភាពនឹងធ្វើដំណើរទៅថ្ងៃស្អែកនៅវេលាម៉ោង 9:45នាទីព្រឹកនេះចុះនៅពុទ្ធគយាដើម្បីចូលរួមប្រជុំថ្ងៃទី 25 ប្រជុំអង្គការ ITCC ដើម្បីយើងនឹងរៀបចំការសូត្រប្រត្រៃបិដកហើយយើងនឹងធ្វើអង្កេតការធ្វើ observation គឺការសង្កេតមើលសពគ្រប់ថាតើការធ្វើនិងការចំណាយនិងរបៀបវារៈយ៉ាងម៉េចដែលញ៉ាំងការសូត្រប្រត្រៃបិដកនឹងឲ្យប្រព្រឹត្តទៅបានយ៉ាងរលូនរហូតដល់ថ្ងៃទី 11 12 13 ខែ 12 អនុសង្ឃវជ្រមន្ត្រីសង្ឃទូតទាំងប្រទេសនឹងចាប់ផ្ដើមនៅព្រះរាជាណាចក្រកម្ពុជាលោកគ្រូព្រះប្រធានក៏នឹងចូលរួមដើម្បីធ្វើបទបង្ហាញអំពីការទទួលសូត្រប្រត្រៃបិដកអន្តរជាតិនៅពុទ្ធគយានៃប្រទេសឥណ្ឌាហើយលោកគ្រូផ្ទាល់ក៏នឹងនិមន្តទៅជាមួយលោកគ្រូអនុប្រធានទី 2
នៅថ្ងៃទី30ដើម្បីចូលរួមបើកវគ្គសូត្រប្រត្រៃបិដកឆ្នាំ2022នៅថ្ងៃទី2ខែ12ហើយនៅក្នុងថ្ងៃទី2ខែ12នោះប្រធានអង្គការ ITCC និងប្រកាសជាផ្លូវការក្នុងចំណោមប្រទេសទាំងអស់និងពុទ្ធបរិស័ទទាំងអស់អាចចូលដល់ 10,000 เนี่ยได้โจลร่วมក្នុងការបើកប្រត្រៃបោកបើកពិធីសូត្រប្រត្រៃបិដកនោះថាកម្ពុជានឹងជាអ្នកទទួលសូត្រប្រត្រៃបិដករៀបចំការសូត្រប្រត្រៃបិដកនៅឆ្នាំ2026នេះគឺជាមោទនភាពរបស់យើងទាំងអស់គ្នាសូមអនុមោទនីនេះគឺជាបេសកកម្មរបស់ពុទ្ធិកសមាគមប្រសងខ្មែរយើងផងដែរដោយទិសដៅរបស់យើងនឹងឈានចូលបន្តិចម្ដងបន្តិចម្ដងនៅក្នុងឆាកអន្តរជាតិហើយអ្នកស្រីប្រធាន ITCC គាត់តែបើកម្ពុជាចង់ឈានចូលក្នុងឆាកអន្តរជាតិកម្ពុជាទាល់តែហ៊ានលះបង់ហ៊ានចាប់ចែងហ៊ានចូលរួមក្នុងឆាកអន្តរជាតិបើយើងចង់ចូលក្នុងឆាកអន្តរជាតិប៉ុន្តែយើងសង្ឃឹមនៅតែក្នុងវត្តយើងមិនអាចឲ្យឆាកអន្តរជាតិគេស្គាល់យើងថាជានរណានោះទេដូច្នេះសង្ឃឹមថាពុទ្ធបរិស័ទប្រទេសរណោទេរៈគ្រប់ព្រះអង្គខ្ញុំញាតពុទ្ធបរិស័ទទាំងឡាយនឹងចូលរួមត្រេកអរចំពោះមោទនភាពយើងទាំងអស់គ្នាជាខ្មែររួមតែមួយ
ព្រះអង្គបានសូមរៀបរាប់ពីព្រះអង្គ ណាស់ខ្វះខាតយ៉ាងណាក៏សូមតាខន្តិជាស្រ័យហើយនឹងតាមដានរាល់សកម្មភាពដែលយើងនឹងប្រគេនផ្សាយជាបន្តបន្តតទៅទៀតសូមអរគុណសូមអរគុណសូមអនុមោទនីគណៈកិច្ចតទៅទៀតនេះគឺនិមន្តលោកគ្រូព្រះប្រធានធ្វើសោមនស្សកថាសម្ដែងសម្ដាជាមួយព្រះសង្ឃគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទតាមពេលវេលាដ៏សមគួរគណៈសូមអរគុណនិមន្តបើឈរញោមឃើញ ច្រើនជាងអាចឈរទៅញាតិញោមឃើញតិចញាតិញោមលោកគ្រូព្រះវិធានកុំច្រឡំហៅលោកប្អូនណាបើជន់
ក៏ដូចជាទឹកចិត្តប្រសង់នៅក្នុងប្រទេសកម្ពុជាមិនប្រកាន់ប្រសង់នៅខាងណាទេគឺតែយើងសហការរួមគ្នា
ដើម្បីលើកកម្ពស់ពុទ្ធសាសនាតាមក្នុងប្រទេសតាមក្រៅប្រទេសនៅសំដែងនៅផ្នែកភាពដែលយើងមានវត្តវាយសាសនាប្រសំនៅសាលាដំរីគឺទឹកចិត្តបេះដូងខ្មែរតែមួយអញ្ចឹងណាយល់ណាបើទឹកចិត្តបេះដូងខ្មែរតែមួយដូច្នេះអ្វីដែលលើកស្ទួយពុទ្ធសាសនាក្នុងអន្តរជាតិយើងរួមរួមសាមគ្គីសហប្រតិបត្តិការជាមួយគ្នាដូច្នេះហើយខ្ញុំប្រកាសថាភាព ថ្ងៃនេះនៅសបផ្សាយបាននៅក្នុងរាជធានីភ្នំពេញជាមួយនឹងក្រុមប្រតិភូយើងនេះដើម្បីទទួលការរៀបចំសុខបណ្ដៃដប់ឆ្នាំ2023ដែលប្រទេសខ្មែរយើងឬក៏ប្រសំខ្មែរយើងជាម្ចាស់ផ្ទះព្រោះការរៀបចំដូច្នេះកាលណាយើងទទួលភារកិច្ចម្ចាស់ផ្ទះរៀបចំសុខបណ្ដៃដប់រហូតដល់មានប្រសំពុទ្ធវាស័ទរួមមើលអ្នកព្រោះមិនតិចទេ ហើយការសូត្រស្វាគមន៍ប្រកបដោយក្រុមអ្នកត្រូវការសហការជាមួយព្រះសង្ឃគ្រប់អង្គនៅក្នុងឱកាសនេះដែលមានលោកគ្រូបណ្ឌិតសាស្ត្រាចារ្យបាលីសំស្ក្រឹតដែលគេថាអំពាវនាវគេថាយើងសហការនិមន្តទៅគ្រប់អង្គអញ្ចឹងណាហើយញាតិញោមពុទ្ធបរិស័ទសប្បុរសដែលមានបំណងដើម្បីជួយទីមួយដល់ការតបកិច្ចទីមួយគឺថាអញ្ជើញនិមន្តទៅជួយរៀបចំម្ចាស់ក្នុងនាមយើងជាខ្មែរដំណើរការរៀបចំតុបតែងកន្លែងសូត្រកន្លែងទទួលជាថ្នាក់ កន្លែងទេសនាសូត្រមន្តជាដើមបាទហើយពិធីស្លៀកពាក់ក៏ស្លៀកពាក់ប្រពៃណីណាដល់ហូលតាមវងអីយ៉ាងណាយ៉ាងណាគឺជាខ្មែរដំណឹងហើយក្នុងការដង្ហែប្រត្រៃប្រដាប់ក្តីដង្ហែប្រសារេងធៀបក្តីធ្វើយ៉ាងម៉េចឲ្យឆ្នាំ2023 2024ហ្នឹងខ្មែរយើងទទួលការសូត្រដោយដាក់ហ្នឹងគឺមានភាពអធិកធម្មអស្ចារ្យដំណឹងយើងយល់ណាណាព្រឺសបើបើយើងទៅកាលណាមើលឃើញព្រឺរោមព្រឺស្បែកទាំងហ្នឹង បាទអាត្មាទៅដល់នោះគឺរោមខ្ញុំណាបាទដល់តែញាតិញោមពុទ្ធបរិស័ទឃើញព្រះសង្ឃច្រើនបរិស័ទច្រើនទៀតបាទពីទៅទឹកផ្នែកមិនធម្មតាទេដូច្នេះហើយសូមអំពាវនាវដល់ញាតិញោមពុទ្ធបរិស័ទព្រះសង្ឃពុទ្ធបរិស័ទព្រះសង្ឃគ្រប់អង្គយើងណាឆ្នាំ2023 2024ហើយចាប់ពីឆ្នាំក្រោយនេះរវាងខែ3នឹងចុះឈ្មោះតើព្រះសង្ឃពុទ្ធបរិស័ទណា ដែលនិមន្តនឹងអញ្ជើញទៅកម្មវិធីនេះដើម្បីចូលរួមសូត្រដោយដកនោះគឺយើងមានគណៈកម្មការទាំងដែរផ្នែកផ្សេងៗដើម្បីទទួលការរៀបចំនោះបាទអញ្ចឹងអាត្មាភាពធារណការខ្លីនេះរបស់ពេលវេលាខ្លីណាយើងសូមប្រគល់តដល់ព្រះសង្ឃកាលណាប្រមាធិរៈទ្រពអង្គយើងយកពុទ្ធបរិស័ទទាំងអស់ដែលបានមកចូលរួមក្នុងពិធីប្រគល់នឹងហានព្រះសង្ឃថ្ងៃនេះដែលសូមបានផ្លាស់ព្រះសង្ឃជាបព្វការីថ្វាយ ប្រគេនដល់ថ្វាយឧទ្ទិសបុណ្យកុសលដល់សម្តេចព្រះធម្មនិកិតដែលព្រះអង្គបានសោយឬក៏អនិច្ចធម្មទៅសូមព្រះអង្គបានសោយនៅក្នុងសុគតិភពព្រមទាំងប្រជាវិការចៅវិការគ្រប់ចំណងគណៈកម្មការទាំងអស់ក្នុងវត្តសុសង្ឃសុសង្ឃនេះសូមទទួលបុណ្យអំពីយើងខ្ញុំប្រកាសថាទាំងឡាយសូមជូនពរប្រគេនពរដល់ព្រះសង្ឃយើងខ្ញុំពុទ្ធបរិស័ទទាំងឡាយប្រកបតែសេចក្តីសុខសេចក្តីចម្រើនសិរីសួស្តីនិងបុណ្យសុខគ្រប់ប្រការសូមអនុមោទនា សាធុសាធុសាគណៈសូមអរគុណចំពោះលោកគ្រូព្រះអធិមនីព្រះប្រធាននៃពុទ្ធិកសមាគមព្រះសង្ឃខ្មែរសហរដ្ឋអាមេរិកនិងជាព្រះគ្រូចារិកាវត្តមុនីសុតារានៅរដ្ឋមុនីសុតាសហរដ្ឋអាមេរិកដែលបានធ្វើសំណងសកថាចំពោះវណ្ណៈប្រតិភូទៅកាន់ប្រទេសឥណ្ឌានា